បាទអាយ៉ាហុនហ្គាសៀហុនហ្គាសៀអូយចូលអត់មិញថែមស្ដាមចូលមួយបាត់ទៅហើយដោយការភ្លាត់ស្នៀតពីសំណាក់កីឡាកររបស់ក្រុម FC Barcelona មិនដឹងថាជាអង្គប៉ាវឆ្នាំថ្មីនៃChinese New Year ឬក៏យ៉ាងណាទេហុនហ្គាសៀសង្ស័យជាប់ខ្សែចិនហ្នឹងម៉េចយើងមកទស្សនារូបភាពសារជាថ្មីតំណងឬមិនតំណងអាយយយបងប្អូនហើយហើយបាល់នេះខ្ញុំថាចូលតាំងពីដំបូងហ៎ប្រិមិត្តយើងបាទបាល់នេះខ្ញុំថាចូលតាំងពីដំបូងហើយជូលៀនអាល់វ៉ារេសទម្លាក់មកឲ្យអាដេម៉ាឡាលោកម៉ាន់ទាត់ផ្ដាច់ដើម្បីបញ្ជាក់ភាពច្បាស់ការថាបាល់នេះអត់មានអត់ចូលទេគឺចូល100%តែម្ដងនេះគឺជាការធ្វើប្រហែសរបស់ហុនហ្គាសៀដែលជាអ្នកចាំទីដ៏ល្អបំផុតในពេលបច្ចុប្បន្នរបស់បាសេឡូណាប៉ុន្តែយ៉ាងណាបែរទៅជាភ្លាត់ស្នៀតជាមួយនឹងការបាទដាក់ជើងទប់បាល់មិនត្រូវបាទគឺប្រហើរនៅលើបាល់យើងមើលរូបភាពណាបាល់នេះគឺចូលហើយចូលតាំងពីដំបូង1ទល់នឹង0ច្រើនសុតស្ដាមអាយ៉ាឆ្វេងទេ Griezmann គោល2ទល់នឹង0អូយបងប្អូនហើយនិយាយមិនតាន់ផុតពីមាត់ហ្នឹងថាបាសេឡូណាថ្ងៃនេះដូចជាឲ្យគេមកស្រួលស្រួលពេកមិនតាន់ដឹងអីផងមកគ្រាប់កើតឡើងបាត់ទៅហើយបាទពីជើងរបស់ Griezmann បាទគ្រាប់បាល់មិញមិញគឺជាគ្រាប់បាល់ own goal ទេណាសម្រាប់គ្រាប់បាល់ទី1បាទពី Engasia បាល់នេះមិនដឹងថា offside រូបម៉ាន់ឬក៏អត់ទេយើងចាំមើលទាំងអស់គ្នាកណ្ដាលដែរអាញាកណ្ដាលខ្សែបន្ទាត់គឺអត់បានប្រាប់ថាបាល់នេះ offside ទេហើយបើនិយាយពីគ្រាប់បាល់របស់ Griezmann វិញគឺបាទគោមិន offside ដែរបាទ100%ព្រោះ offside មិនបើមកឡើងកណ្ដាលនេះប៉ុន្តែអ្វីដែលសំខាន់គឺយើងចាំមើលបាល់របស់ Griezmann ហ្នឹង offside ឬអត់អាគ្រាប់បាល់របស់ Lukman អាដេម៉ូឡា Lukman ណែទប់ស្ដាំហើយទាត់ឆ្វេងស្អាតណាស់ហិនហ្គាសៀបាទចាប់ខ្យល់ហើយព្រោះថាចូលប្រឡោះជើងជូលីសខុនដេផងដែរបាទមិត្តរួមសញ្ជាតិបារាំងដូចគ្នាអូលេងមែនតើណាឲ្យលឿនល្អណាស់គាត់នេះកាត់ចូលកណ្ដាលអេឡង់ស្ដាំបញ្ជូនបន្តអាដេម៉ូឡាលូកម៉ានចូល Three is in the match without reply អូយបាសេឡូណាជួបរបស់ពិតក្នុងរដូវកាលនេះជាលើកដំបូងដែលគេសុទ្ធបាក់3គ្រាប់ត្រឹមតែពេល30នាទីនៅក្នុងវគ្គទី1នៅរដូវកាលនេះគឺមិនទាន់មានក្រុមណាធ្វើបានដូចបាទអាតេធ្វើដាក់បាសេឡូណាទេសហការគ្នាល្អណាស់មកគ្រាប់នេះបងប្អូនហើយបាទគ្រាប់ទី3បង្កើតឱកាសបាទបើការឡើងដោយកីឡាករ3រូបហ្គីឡេណូស៊ីម៉ុនចាក់ចូលដាតូរ៉េសមិនសុទ្ធទម្លាក់បន្តឲ្យលោកម៉ាន់លោកម៉ាន់ទះស្ដាំកោងរំលងផុតដៃរបស់ហុនហ្គាសៀបំពងសំណាញ់ទីក្លាយជាគ្រាប់បាល់ទី3បង្កើនភាពកក់ក្ដៅនៅក្នុងការទទួលបានជ័យជំនះសម្រាប់ការប្រកួតនៅជើងទី1ទឹកដីរបស់ខ្លួន Riyadh Air Metropolitano រត់លឿនណាស់អូយកាត់មកអាដេម៉ាឡាលោកម៉ាន់ទៀតហើយលោកម៉ាន់ទម្លាក់ជូលៀនអាល់វ៉ារ៉េសសុតស្ដាមគ្មានសល់ទេ4ទល់នឹង0 only តង់ទី1អូយជួបហើយបងប្អូនបាសេឡូណាទោះបីជាធ្លាក់ទម្រង់លេងយ៉ាងណាក៏មិនដែលឃើញថាកាកដល់ថ្នាក់នេះដែរថ្ងៃនេះកាកកាកកាកយកទៅមែនតើហើយបងប្អូនហើយបាទទស្សនារូបភាពអ្វីដែលសរសើរបាទប្រិយមិត្តយើងគឺខ្សែប្រយុទ្ធស្លាប់ស្ដាំបាទហ្គីឡេណូស៊ីម៉ុនមកប្រិយមិត្តយើងគាត់បោះអើយមិនមែនហ្គីឡេណូស៊ីម៉ុនទេគឺម៉ូលីណាម៉ូលីណារត់លឿនមែនតើហើយមួយវិញទៀតគឺការសហការគ្នាយ៉ាងល្អនៅក្នុងតំបន់ប្រយុទ្ធលោកម៉ាន់ជូលៀនអាល់វ៉ារ៉េនឹងគឺថាចែកគ្នាបញ្ជូនគ្នាទៅវិញទៅមកសុទ្ធបំពងសម្ាញ់ទីអូយទី1បន្ទោសបាសេឡូណាលេងអន់ទី2គឺបាទតំបន់ប្រយុទ្ធរបស់អាទីកូម៉ាឌ្រីតមុតស្រួចសហការគ្នាបានយ៉ាងល្អឡាមីនយ៉ាម៉ាល់ទឹកភ្នែកស្រក់ដោយមិនដឹងខ្លួនហើយបាទហ្វ្រេងគីនេះចង់កាមេរ៉ាកំពុងទៅ focus 4ហើយបងប្អូនយើងមិនសង្ឃឹមទេតង់ទី2នោះគាត់បបញ្ជូនព័ត៌មានឡូប៉េទះស្ដាមថែមថែមជួយស្ដាមចូល ចែកឆ្វេងឬស្ដាំលេងត្រូវហើយបាសេឡូណាបំបែកពងមាត់អាត្លេទីកូឌីម៉ាឌ្រីតបានមួយគ្រាប់ត្រឡប់មកវិញហើយដោយខ្សែការពារប៉ូគូបាស៊ីបាទនេះគឺជាការរៀបចំ set piece ដ៏ល្អរបស់បាទកីឡាករបាសេឡូណាយើងមកទស្សនារូបភាពការបាល់នេះគឺថាមិនអោសាយទេបាទឡងមកទាត់ស្ដាំបាទបាល់នេះជាបុកជើងលេវ៉ាន់ដូស្គីបាទប្រិយមិត្តយើងក្តោបបានហើយក៏ទះមកជើងស្ដាំនេះបាទកន្លែងនេះគឺទះចូលប្រឡោះជើងម៉ាកូយូរ៉ែនតេបាទប្រិយមិត្តយើងបាទល្អមែនតើបាទប៉ៅគូបាស៊ីទៀតខ្លាយអោសាយឡើយហ្នឹងបងប្អូនយើងនៅពេលដែលបាល់បុកជើងលេវ៉ាន់ដូស្គីនេះប៉ុន្តែរូហ្គារីក៏នៅនឹងដែរតានេះរូហ្គារីអាចអាចសល់កែងជើងនេះមានខ្លាយបាល់ចេញពីជើងប៉ៅគូបាស៊ីប៉ុន្តែរូហ្គារីវាអាចអោសាយប៉ៅគូបាស៊ីអូអោសាយមែនណាអត់ឲ្យទេប្រិយមិត្តយើងទាំងអស់គ្នាបាល់នេះគឺអោសាយអើយអោសាយប៉ាគូបាស៊ីហើយប្រិយមិត្តយើងមកតាមខ្ញុំមើលអំបញ្ញមិញព្រោះបាល់នៅពេលដែលចេញពីជើងលេវ៉ាន់ដូស្គីមករូហ្គារីហើយនិងប៉ៅគូបាស៊ីអាចប៉ៅគូបាស៊ីលើចំហរបស់រូហ្គារីបន្តិចបើតែយើងមើលផ្នែកទៅទេមិនអត់ដឹងទេណាគេថា VAR គាត់អត់តន់ដាក់ឲ្យយើងភ្លាមភ្លាមទេគេមើលតែគេក្នុងបន្ទប់ទេណែបងប្អូនយើងមកនេះនេះបងប្អូននេះនេះអោជើងអោសាយអាណាទេអើយដល់កនឹងអោសាយអាណាណីទេអោសាយអាណាអោសាយលេវ៉ាន់ដូស្គីហ្នឹងចេះតែវាស់មកណាបាទលោកអញ្ញាកដាបានផ្លុំកញ្ចែបញ្ចប់ការប្រកួតបាទលទ្ធផលជាផ្លូវការបាសេឡូណារងបរាជ័យយ៉ាងអាម៉ាស់នៅក្នុងទឹកដីនៃកីឡាដ្ឋានបាទរីយ៉ាតអែមីត្រូប៉ូលីតាណូបាទដោយមិនអាចឆ្លើយឆ្លងសំបីតាមមួយគ្រាប់បាទគឺ4-0បាទខណៈដែលបាសេឡូណាក៏មានកីឡាករកាតក្រហមផងដែរបាទគឺអេរិកបាទហ្គាសៀអបអរសាទរបាទសម្រាប់ការឈ្នះដល់បាទត្រចះត្រចង់របស់អាត្លេទីកូម៉ាឌ្រីតនៅក្នុងជើងទី1បាទអញ្ចឹងចាំជួបគ្នាជើងទី2នៅ Spotify Camp នោះបាទហើយអរគុណណាស់ប្រិយមិត្តយើងដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាការផ្សាយតាំងពីដើមដល់ចប់បាទសូមអភ័យទោសបាទសម្រាប់ការអធិប្បាយបើសិនជាលេងសើចលឹះលួសជ្រុលជ្រោះខុសទាស់ត្រង់ចំណុចណាមួយជូនពរប្រិយមិត្តអង្គសុខល្អសំណាងល្អរីករាយបាទសម្រាប់ថ្ងៃទី13ស្អែកមានគេជូនកដោថ្ងៃទី14បាទជម្រាបលាបងប្អូនយើងជួបគ្នានៅឱកាសខាងមុខទៀតបាទសូមអរគុណ។